ដីអូនកាឆ្នាំងគេប៉ះមិនបានថ្លៃបងជាក្បាលរាល់ថ្ងៃព្រោះតែរូបជីវ៉ាតែក៏ឆ្ងល់មានស្ងួនហេតុអ្វីកាយខុសធម្មតាគ្មានប្រណាហ៊ានចូលសំស្នេហ៍អូនសោះឡើយចារកអូនញៀបញងគ្នាក្នុងគួរឲ្យខ្នែងតើដឹងទេបងស្រឡាញ់ស្រឡាញ់ត្រង់នឹងខ្លាំងណាស់ហើយបងចង់ប្រាប់ទៅអូនមិនជាងពីបេនោះឲ្យច្បាំងក្តីស្នេហ៍បងបឋមនឹងសុំជូនថ្លៃតែពេលខ្លាំងសុំដីអូនឆ្លើយឆ្លងបាញ់បងឡើងកប់កប់ជីវ៉ាសុំចិត្តទ្រាំទោះបីស្ពឹកមុខប៉ុណ្ណាព្រោះបងដឹងថាអូនចូលចិត្តបែបហ្នឹងស្លាញ់អូនត្រង់ឆ្នាំងស្លាញ់អូនពិនឌឺអូនពូកែដល់ឈឺឈឺធ្វើឲ្យបងទ្រាំមិនបានពេលតាបងដងដងឆេងរកដៅញើពេញប្រានស្ទើរទ្រាំមិនបានចង់ស្ទូតាអោបស្រីស្លាញ់អូនត្រង់ឆ្នាំងក្បាលរណាំងគួរសមប៉ិនរករឿងមិនចេញឈប់ធ្វើងងងដូចកូនក្មេងបងក៏ដឹងដែរថាចារកអូនជួយចិនលេងប៉ិនស្រឡាញ់អូនមែនទេគឺស្រឡាញ់អូនត្រង់ឆ្នាំងសុំដីអូនកាឆ្នាំងគេប៉ះមិនបានថ្លៃបងជាក្បាលរាល់ថ្ងៃព្រោះតែរូបជីវ៉ាតែក៏ឆ្ងល់មានស្ងួនហេតុអ្វីកាយខុសធម្មតាគ្មានប្រណាហ៊ានចូលសំស្នេហ៍អូនសោះឡើយចារកអូនញៀបញងគ្នាក្នុងគួរឲ្យខ្នែងតើដឹងទេបងស្រឡាញ់ស្រឡាញ់ត្រង់នឹងខ្លាំងណាស់ហើយបងចង់ប្រាប់ទៅអូនមិនជាងពីបេនោះឲ្យច្បាំងក្តីស្នេហ៍បងបឋមនឹងសុំជូនថ្លៃតែពេលខ្លាំងសុំដីអូនឆ្លើយឆ្លងបាញ់បងឡើងកប់កប់ជីវ៉ាសុំចិត្តទ្រាំទោះបីស្ពឹកមុខប៉ុណ្ណាព្រោះបងដឹងថាអូនចូលចិត្តបែបហ្នឹងស្លាញ់អូនត្រង់ឆ្នាំងស្លាញ់អូនពិនឌឺអូនពូកែដល់ឈឺឈឺធ្វើឲ្យបងទ្រាំមិនបានពេលតាបងដងដងឆេងរកដៅញើពេញប្រានស្ទើរទ្រាំមិនបានចង់ស្ទូតាអោបស្រីស្លាញ់អូនត្រង់ឆ្នាំងក្បាលរណាំងគួរសមប៉ិនរករឿងមិនចេញឈប់ធ្វើងងងដូចកូនក្មេងបងក៏ដឹងដែរថាចារកអូនជួយចិនលេងប៉ិនស្រឡាញ់អូនមែនទេគឺស្រឡាញ់អូនត្រង់ឆ្នាំងស្លាញ់អូនត្រង់ឆ្នាំងស្លាញ់អូនពិនឌឺអូនពូកែដល់ឈឺឈឺធ្វើឲ្យបងទ្រាំមិនបានពេលតាបងដងដងឆេងរកដៅញើពេញប្រានស្ទើរទ្រាំមិនបានចង់ស្ទូតាអោបស្រីស្លាញ់អូនត្រង់ឆ្នាំងក្បាលរណាំងគួរសមប៉ិនរករឿងមិនចេញឈប់ធ្វើងងងដូចកូនក្មេងបងក៏ដឹងដែរថាចារកអូនជួយចិនលេងប៉ិនស្រឡាញ់អូនមែនទេគឺស្រឡាញ់អូនត្រង់ឆ្នាំង